ទៀតសម្រាប់ដល់មហាជនទាំងអស់ទូទាំងប្រទេសកម្ពុជាក៏ដូចជានៅក្រៅប្រទេសថានាងខ្ញុំមិនមានស្ថល់ឡើយនៅតំណាក់តំណងប្រៃប្រពន្ធជាមួយនឹងលោកថៅសខុមព្រោះថាមានព័ត៌មានខ្លះនៅតែយករូបភាពខ្ញុំមកផុសរឿងអតីតកាលរបស់ខ្ញុំនឹងយកមកផុសពីរឿងលេចកើតជើងត្បូងហើយតែព័ត៌មានដល់ដល់សើមអញ្ចឹងអាចធ្វើឲ្យបងប្អូនទាំងអស់គ្នាយល់ច្រឡំថាខ្ញុំជាស្រីម្នាក់នៅតែល្ងងល្ងិតល្ងល់ជាមួយនឹងរឿងការវាយដំចំធាក់ហ្នឹងនៅតែទ្រាំបានដល់ពេលនេះមិនមែនទេគឺខ្ញុំបានផ្ដាច់ទង្វះឲ្យរស់នៅផ្សេងពីគ្នាយូរហើយហើយគាត់ក៏បានមានភរិយាថ្មីដែលគាត់កើតទៅតែកើតបានកូនមួយទៀតហើយចាអញ្ចឹងហើយគ្រាន់ថាតំណែងតំណងស្នេហាគ្មានទេក៏ប៉ុន្តែការតំណែងតំណងរវាងមនោសញ្ចេតនារវាងអតីតឪពុកម្ដាយខ្មែរគឺគាត់នៅតែតំណែងតំណងសួរសុខទុក្ខខ្ញុំដដែលព្រោះថាគាត់ជាមនុស្សចាស់ចាស់ចាស់គាត់បានដឹងថាអ្វីខុសនិងអ្វីត្រូវគឺអតីតកូនប្រសាម្នាក់នេះគាត់នៅតែបារម្ភនៅតែមានការសួរសុខទុក្ខនិងរលឹកមកឲ្យខ្ញុំជានិច្ចនេះសមបញ្ជាក់ឃើញថាខ្ញុំមិនមែនជាមនុស្សម្នាក់គេហៅថាដោយថាខាងប្តីហើយខាងតាឪពុកម្ដាយខ្មែរទៀតអត់ទេពូពូគាត់មានកំហុសចានេះរឿងខ្ញុំហើយនឹងរឿងប្តីចាទស្សនិកជនពួកដោយសារហាងគាត់នេះមានទទួលកាត់ដេរសម្លៀកបំពាក់ចាសម័យបុរាណគ្រប់ប្រភេទបាទគឺទៅកំងអីបាននឹងហ្មងហាងហ្នឹងចាចាបងប្អូនអាចទម្លាក់ជាគេហៅថាម៉ូតចាំបានម៉ូតអញ្ចឹងអញ្ចឹងអញ្ចឹងគឺមកហាងពីសម័យ Taylor យើងខ្ញុំគឺតាបងស្រីនឹងរៀបចំថាធ្វើឲ្យដូចតែម្ដងចាមិនថាបងប្អូនកំងម៉ូតអីទេមិនថាហូលប្រមួងគ្រប់និយាយតែគ្រប់កម្មវិធីនៃសម្លៀកបំពាក់ទាំងអស់ដែលអស់លោកស្រីចាំបានសម្លៀកបំពាក់ដែលល្អចាបងសុំសួរសំណួរមួយចាអតាក់តងជាមួយនឹងរឿងរ៉ាវផ្ទាល់ខ្លួនណាចាយ៉ាងម៉េចឯងប្តីសីកូនក្មួយមិនឯងឥឡូវដល់ណាស្នេហាស្នេហ៍អីនោះអូបាទនិយាយទៅចង់ជម្រាបបងប្អូនទាំងអស់គ្នាថាខ្ញុំមិនមានទំនាក់ទំនងស្នេហាជាប្តីប្រពន្ធជាមួយនឹងគាត់នឹងយូរឆ្នាំហើយពួកអូលោកថាងសង្គមដែលជាគ្រូខ្ញុំកលែងខ្ញុំកលែងហ្នឹងចាខ្ញុំបានលេងលះគ្នាយូរហើយហើយមានការផ្ដិតមេដៃផ្ដាច់នៃគេហៅថាសង្វាស់ជាប្តីប្រពន្ធហ្នឹងចិត្តជាង3ឆ្នាំហើយដោយសារយើងក៏បានទទួលការប្រាក់មេដាយពីភូមិឃុំដើម្បីផ្ដាច់អេតាស៊ីវិលជាមួយគ្នាចាហើយទ្រព្យសម្បត្តិឬក៏អីយ៉ាងណានោះគឺយើងបានបែងចែកយ៉ាងត្រឹមត្រូវមិនមានការពាក់ព័ន្ធនិយាយទៅពាក់ព័ន្ធជាតំណែងតំណងស្នេហាគឺគ្មានទៀតទេរាល់ថ្ងៃខ្ញុំជាមនុស្សម្នាក់រស់នៅជាហៅថាជាមួយនឹងការងារតែប៉ុណ្ណោះរឿងស្នេហាខ្ញុំអត់ទាន់បានមានកំណត់កត់ចំណាំនៅក្នុងបេះដូងណាមួយទេគឺចាំថាឥឡូវណាញ់កំមុំវិញហើយអត់កំមុំទេអត់នៅលាវសុំទោសសុំទោសនៅលាវម្ដងទៀតហើយអូខេហើយហើយខ្ញុំចង់ប្រើជីវិតនៅលាវនេះឲ្យបានយូរបន្តិចទៀតដើម្បីយើងគិតថានៅម្នាក់ឯងក៏ស្រួលម្យ៉ាងដែរគ្រាន់ថាទោះបីជាគេហៅថាម្នាក់ឯងមិនស្លាប់ទេដូចជាម្នាក់ឯងមិនស្លាប់ទេខ្ញុំមិនស្លាប់ទេខ្ញុំមិនស្លាប់ទេម្ដាយខ្ញុំមានម៉ែតាអាយុ27ឆ្នាំឥឡូវ77ឆ្នាំហើយចាចាម្ដាយខ្ញុំមានម៉ែ50ឆ្នាំរួចហើយខ្ញុំចង់តាមរយៈភេករបស់បង Seven Felix នឹងដែរខ្ញុំសូមជម្រាបម្ដងទៀតសម្រាប់ដល់មហាជនទាំងអស់ទូទាំងប្រទេសកម្ពុជាក៏ដូចជានៅក្រៅប្រទេសថានាងខ្ញុំមិនមានស្ថល់ឡើយនៅតំណែងតំណងប្រៃប្រពន្ធជាមួយនឹងលោកថៅសខុមព្រោះថាមានព័ត៌មានខ្លះនៅតែយករូបភាពខ្ញុំមកផុសរឿងអតីតកាលរបស់ខ្ញុំនឹងយកមកផុសពីរឿងលេចកើតជើងត្បូងហើយតែព័ត៌មានដល់ដល់សើមអញ្ចឹងអាចធ្វើឲ្យបងប្អូនទាំងអស់គ្នាយល់ច្រឡំថាខ្ញុំជាស្រីម្នាក់នៅតែល្ងងល្ងិតល្ងល់ជាមួយនឹងរឿងការវាយដំចំធាក់ហ្នឹងនៅតែទ្រាំបានដល់ពេលនេះមិនមែនទេគឺខ្ញុំបានផ្ដាច់ទង្វះឲ្យរស់នៅផ្សេងពីគ្នាយូរ
ហើយហើយគាត់ក៏បានមានភរិយាថ្មីដែលគាត់កើតទើបតែកើតបានកូនមួយទៀតហើយបងកូនទៀតចាអញ្ចឹងហើយគ្រាន់ថាតំណែងស្នេហាគ្មានទេក៏ប៉ុន្តែការតំណែងរវាងមនោសញ្ចេតនារវាងអតីតឪពុកម្ដាយថ្មីគឺគាត់នៅតែតំណែងសួរសុខទុក្ខខ្ញុំដដែលព្រោះថាគាត់ជាមនុស្សចាស់ចាស់ចាស់គាត់បានដឹងថាអ្វីខុសនិងអ្វីត្រូវគឺអតីតកូនប្រសាម្នាក់នេះគាត់នៅតែបារម្ភនៅតែមានការសួរសុខទុក្ខនិងរលឹកមកឲ្យខ្ញុំជានិច្ចនេះសមបញ្ជាក់ឃើញថាខ្ញុំមិនមែនជាមនុស្សម្នាក់គេហៅថាដោយថាខំប្តីហើយខំទៅឪពុកម្ដាយក្មេងទៀតអត់ទេពួកគាត់មានកំហុសចានេះរឿងខ្ញុំហើយនឹងរឿងប្តីចាអត់ពាក់ព័ន្ធទេអញ្ចឹងឥឡូវអត់មានអីស្នេហាថ្មីអីទេអត់មានទេនៅទេបងមានគេសុំស្រឡាញ់ដែរតែគាត់ថាអឺនេះមកសួរយកសើចមានគេសុំស្រឡាញ់មានអីច្រើនដែរបងយើងរាប់អាននេះគេនិយាយត្រង់ហ្នឹងហើយថាមានក៏មានអត់ក៏អត់មានអីនិយាយទៅវាមានតើហើយអត់ទេបងអត់ទេស្អាតអញ្ចឹងដូចអត់ទេមានដែរប៉ុន្តែយើងអត់ទាន់ទេមានអ្នកស្រឡាញ់តែគាត់ថាយើងអត់ទាន់ខ្វល់រឿងហ្នឹងចាចាចង់គិតថាឲ្យវាជោគជ័យកាលណាយើងជោគជ័យខ្ញុំចង់ឲ្យខ្លួនឯងរឹងមាំជោគជ័យជាមួយនឹងការងារវិស្នីជាពិសេសគឺហាងកាត់ដេរហ្នឹងតែម្ដងជំរុញឲ្យហាងហ្នឹងដំណើរការទៅឲ្យកាន់តែទៅមុខចាបានន័យថាជាលំនឹងមួយដល់ទៅអនាគតរបស់ខ្ញុំចាស់ទៅទៀតបាទតាជាអូនបងសូមជួយកាត់សិល្បៈឲ្យយើងល្បីល្បាញអញ្ចឹងពេលខ្លះយើងក៏មិនអាចរស់នៅដោយសារតែថតប៉ុនមួយជីវិតទេដូចបងអញ្ចឹងបងមាន business ផ្សេងនិយាយទៅនៅលើពិភពលោកតារានៅលើពិភពលោកក៏មិនមែនតែតារាខ្មែរយើងទេតម្លៃខ្លួនគេវល់លានដុល្លារយ៉ាងណាក៏គេនៅតែមាន business ផ្សេងដែរតែនៅលើពិភពលោកគឺខ្ញុំបានដឹងជ្រាបអញ្ចឹងតែម្ដងថាដូចជាតារាខ្លះគាត់បានរហូតដល់ដាក់ brand ឈ្មោះខ្លួនឯងខ្លួនឯងទៅលើទឹកអបទៅលើកាបូបទៅលើស្បែកជើងបានន័យថាក៏គេមាន business ផ្សេងក្រៅពីការថតភាពយន្តដែរចាដូច្នេះយើងជាតារាខ្មែរមួយរូបក៏យើងត្រូវតែមើលគំរូគេថាអូខេបែបហ្នឹងដូចគ្នាអញ្ចឹងគាត់ថាយើងវាបានប្រាក់កម្រៃតិចតួចប៉ុន្មានចិញ្ចឹមខ្លួនវាមិនអាចរស់ពងខ្ពស់បានមែនក៏ប៉ុន្តែយើងបានឲ្យតម្លៃខ្លួនឯងនឹងមានមោទនភាពថាយើងបានបំរើនៅវប្បធម៌របស់កម្ពុជាវប្បធម៌របស់ខ្លួនចាទោះបីយ៉ាងហោចណាស់ប្រាក់កម្រៃតិចតួចបានមកពីការបំរើនៅវប្បធម៌របស់ខ្លួនក៏យើងសប្បាយនឹងពេញចិត្តពីព្រោះថានរណាក៏គាត់គេហៅថាស្រឡាញ់ជាមួយនឹងសិល្បៈដែរចាចាហ្នឹងហើយហើយយើងមានឱកាសបានជួយលើកស្ទួយសិល្បៈវប្បធម៌របស់ខ្លួនប៉ុណ្ណេះចាត់ទុកថាខ្លួនឯងមានការតម្លៃខ្ពស់ខ្ពស់បំផុតបន្ទាប់មកយើងក៏យកការងារផ្សេងជា business ហ្នឹងមករកស៊ីអីចឹងទៀតហើយដូចជាខ្ញុំធ្វើនេះគឺខ្ញុំបានពិភាក្សាជាមួយបងអូនស្រីដែលជាភិកហ៊ុនជាមួយគ្នាហ្នឹងខ្ញុំតែងតែបងអូនចេះតែឲ្យយោបល់ថាបងឯងយកលុយទៅជះជាមួយនឹងផលិតផលឬក៏រឿងផ្សេងៗដែលគេកំពុងតែល្បីផ្ទុះអីចឹងវាបងអត់ប្រមអត់ចេះទីមួយសវល់ស្បែកបងបងនឹងវាមិនសអខ្ចីញ៉ាញ់អីដូចអ្វីដែលយើងមិនត្រូវប្រមអត់ត្រូវត្រូវត្រូវដូចជាការកុហកក៏ហាក់ដែលដូចថាពេលខ្លះយើងអត់មានអាចឹងផងយើងមិនបានប្រើវាផងយើងយកតែនិយាយក៏មិនត្រូវនិយាយទៅខ្ញុំជាមនុស្សម្នាក់មិនចេះកុហកគេទេអញ្ចឹងអ្វីដែលជាការប៉ັດគឺឃើញនឹងភ្នែកគឺជាការប៉ັດគឺការជាឆ្នៃមកសម្លៀកបំពាក់ទាំងអស់គឺបានស្លៀកហើយបងប្អូនស្អាតហើយនៅតែចងចាំជាមួយនឹងខ្ញុំគាត់លើកមកអូចាញ់ពីហាងព
ពីសម័យតើចាឈប់រុះចាពីសម័យខ្ញុំរុះចា PSM តែម្ដងហើយចាគាត់ស្លៀកគាត់លើកខ្ញុំជឿថាបងប្អូនគាត់លើកស្លៀកដឹកឃើញខ្ញុំបែបនេះចាអញ្ចឹងខ្ញុំចង់ឲ្យខ្លួនឯងស្ថិតនៅក្នុងការចងចាំដល់បងប្អូនទាំងអស់គ្នាជានិច្ចនិរន្តរ៍ទោះបីអនាគតទៅធម្មតាយើងមិនអាចចេញជៀសពីសេចក្តីស្លាប់បានទេប៉ុន្តែខ្ញុំចង់ឲ្យ brand PSM ស្វ័យសេចក្តីតាអីហ្នឹងគឺស្ថិតនៅក្នុងអារម្មណ៍បងប្អូននឹងឃើញចាឃើញជារៀងរហូតព្រោះថាអូតោះបើខ្ញុំស្លាប់ទៅមែនតែ brand នៅតែមានបន្តទៅទៀតចាសប្បាយចិត្តអូនចាសប្បាយចិត្តហើយចេះអូនឯងហងៃនៅជាប់ថតរឿងខ្លះអូនឯងដូចជាថតរឿងសម្បាយដែរពុកចារឿងកូនប្រុសក្រុមពលិប្រចាំពេញបនថ្មីហ្នឹងចាតួអីតួដូចតួប្រធានមន្ត្រីពេទ្យស្រុកក្រូចឆ្មាចាឈ្មោះអីក្នុងរឿងហ្នឹងអត់មានឈ្មោះផងគឺដាក់តែប៉ុណ្ណឹងប្រធានទី8ចាបងតួមេបញ្ជាការអួងឯងអញ្ចឹងណាចាបាទនៅព្រៃតស៊ូជាមួយសម្ដេចរហូតហើយក្រៅពីហ្នឹងអូនឯងនៅជាប់ថតរឿងអីខ្លះអត់ទេបងអត់ទេគាត់ទៅការថតឃ្លីបជាការកាន់ខាង TikTok អីខាងអីផលិតផលទីទួលគេហៅថតរឿងខ្លីៗខ្លីៗដាក់ YouTube គេអញ្ចឹងណាចាតែសម្រាប់រឿងភាគរឿងអីទូរទស្សន៍គឺมันមានរវល់ជាមួយទេចាអត់បានដល់សំខាន់គឺនៅលើហាងកាត់ដេរពីសម័យនេះចាពីសម័យហ្នឹងឯងចាពីសម័យ Thailand ហ្នឹងតែម្ដងគឺដោយសារវាជាមុខជំនួយមួយដែលយើងមិនអាចខានបានយើងហើយនឹងមិនអាចបង្អង់បានចាយើងត្រូវតែចាប់ដើមស្ទុះស្ទាពីព្រោះថាឥឡូវហ្នឹងកំពុងតែមានការគ្រប់គ្រងយ៉ាងច្រើនពីអតិថិជនមហាជនយើងច្រើនកំពុងតែចាប់ដើមស្គាល់ PSM ចាពីសម័យហ្នឹងច្រើនហើយចាំហើយក៏សប្បាយចិត្តហើយក៏សង្ឃឹមថាតាមរយៈផេករបស់បងសវិនហ្វីលីបនេះនឹងអាចផ្សព្វផ្សាយផ្ទុះទៅដល់ពិភពលោកជាពិសេសខ្មែរខ្មែរយើងនៅនោះអាចកម្ងបានអាចកម្ងបានចាក៏តែឃើញ PSM ណាបងប្អូនអាចកម្ងបានពីបងប្អូននៅក្រៅប្រទេសជាពិសេសចាបងប្អូនយើងចុះឧបមាថាវីដេអូនេះបងផុសទៅមានអ្នកពេញចិត្តសម្លៀកបំពាក់អញ្ចឹងគាត់ខលមកព្រមខលតាមលេខហ្មងលេខ smart ហ៎ចាតាមលេខ smart ចាតាមលេខ smart គឺចាគឺ0នោះដល់បងឃើញ0869 9666 បាទចា63ដង0869 9666ចាចាអាចខលមកបានហើយបងប្អូនអាចកម្ងម៉ូតបានហើយជួនកាលបងប្អូនគាត់នឹងប្រាប់លេខចង់ប្រាប់ថាកពស់ទងន់គឺយើងអាចឆ្នៃជូនបានហើយបើអាចផ្ញើជូនបានមិនថាសម្រាប់ពាក់បែបណាបងប្អូនកម្ងបានហើយហាងយើងខ្ញុំនឹងផ្ញើជូនទៅដល់ទីតាំងបងប្អូនបានចា៎ចិត្តបងស៊ូមួយអូនឯងអូនឯងមានកូនទាំងអស់មក4បង4បងឃើញដូចអូនឯងមានកូនប្រុសមួយស្អាតហើយណាចាវិវលសុខអូយកូនបងអូសង្ហាណាចាកូនខ្ញុំមានគាត់ចូលចិត្តចូលសិល្បៈអីទេវិបលគាត់ចង់បើចូលសិល្បៈដែរគាត់តែឥឡូវគាត់ជាប់ការងារគឺប្រោតទៅលើការសិក្សាវិបលសុខវិបលសុខសុជាតាវិបលសុខចាកូនខ្ញុំឈ្មោះវិបលសុខអូឈ្មោះលោកស្អារកូននោះខ្ញុំមើលឃើញចាឥឡូវបានគាត់ទៅឥឡូវគាត់បានទៅរៀននៅក្រៅប្រទេសបាត់ហើយចាចាកូន4នៅកូន4អ្ហ៎ចាអញ្ចឹងលើខ្ញុំមួយទៀតជួយកូនខ្ញុំកូន4ដល់កូនស្រីកូនទី2គាត់ឥឡូវគាត់ឆ្នាំនេះគាត់16ឆ្នាំអាយុណា16 17ហើយវិបលគាត់19អូ19ណាបងកូនខ្ញុំហើយកូនស្រីកូនស្រីម៉ាយ៉ាគាត់អាយុ15អើម៉ាយ៉ាចាម៉ាយ៉ាអូឈ្មោះព្រោះហើយគេតើអាយុម៉ាណា30ឆ្នាំនេះហ៎42អេ42ឆ្នាំបងកើត8គាត់បងឯងគាត់ឆ្នាំបងចា42ចឹងអូនឯងប្អូនចន្ទរាទី14ឆ្នាំណាណាពុកទី46ចាចុះខ្ញុំហៅគាត់តែអ្នកបងអ្នកបងអញ្ចឹងទៅត្រូវព្រោះគាត់បងខ្ញុំ4ឆ្នាំណាចន្ទរាទីគាត់អត់បានណាគាត់តិចតួថ្មីថ្មីឯងប្រាប់ផងណាជួបបងទីតិចហៅអីម៉ែម៉ែដល់ទូកសាច់ខ្ញុំប្រាប់
អរេខ្ញុំផ្ដាំខ្ញុំផ្ដាំជួបបងទីកុំហៅម៉ែណាបងហៅបងឬក៏ហៅអ្នកគ្រូបើមិនចឹងឯងអូនឯងនឹងទក់សាច់ឯងហ្នឹងថាអត់បានឯងទីគាត់ពួកគាត់ទុំ46ទេឆ្នាំថ្មីនេះទៀត46អត់គុតងទីចាខ្ញុំ42ឯងបងជំនាបព្រោះថាយើងកើតឆ្នាំ8គុតចាខ្ញុំមិនស្ទាន់ប្រពោតយូរណាស់អានេះហៅមិនស្ទាន់ចឹងណាត្រូវគេយកផតប្រពោតហើយមិនស្ទាន់42ចាហើយឆ្លាត30យើងធ្រោះឲ្យខ້ອຍ42បងខ្ញុំខ្លាចណាស់បើឡើយភ្លៀងច្រើនណាស់ផ្ទះច្រើនខ្ញុំខ្លាចខ្ញុំមិនសូវហ៊ានកុហកទេណាបងចន្ទរាទី14ឆ្នាំចាចាហើយតែពេលខ្ញុំមិនព្រៀងថ្ងៃគាត់ដែរហ្នឹងចាសាជាមិនដឹងទេមើលតើថ្ងៃហើយចង់ដឹងពីកូនស្រីខ្ញុំអាកូនប្រុសគាត់ចាកូនស្រី 1.70 កូនស្រី 1.70 ចាហើយពីបលសក 1.82 ឥឡូវហ្នឹងហើយកូនស្រីពីនោះមកហ៊ុនបកកើតទៅអឺចាហើយនឹងកុលបុត្រគាត់អាយុ14ឆ្នាំដែរអូអញ្ចឹងកូនខ្លួនឯងកុលបុត្រកូនរបស់អតីតសំភ្នំកលែនហ្នឹងឯងណូគាត់គ្រូសាសំភ្នំកលែនហ្នឹងគឺដែលគាត់សឹកពី9មកវិញហ្នឹងគាត់ទៅអាយុបានឆ្នាំនេះ8ឆ្នាំដែរ8ឈ្មោះអីឈិនអូឈិនហ្នឹងឯងនៅមួយណៃហ្នឹងឯងមិនដឹងមួយអឥឡូវនេះចានៅមួយខ្ញុំឈិនឈុនអឺនោះឥឡូវនៅមួយខ្ញុំសំតោសឆ្នាំក្រោយយកគាត់មកនៅវិញដោយសារពីមុនវាងកូវីដខ្ញុំអត់ហ៊ានទុកគាត់ឲ្យអតីតឪពុកម្ដាយក្មេងខ្ញុំសូមខ្ញុំបានផ្ញើគាត់នៅនឹងទីឆ្ងាយមួយគាត់មានគេហៅថាអាស្រមនៅកំពង់ស្ពឺចាគាត់នៅដាច់ទឹកដីឡែកគេអញ្ចឹងទៅគាត់ផ្ញើខ្ញុំផ្ញើគាត់ឥឡូវគាត់រៀនគាត់កំពុងជាប់រៀនដល់ពេលចូលរៀនផុតហើយអញ្ចឹងទៅខ្ញុំក៏ថាអញ្ចឹងខ្ញុំផ្ញើមួយឆ្នាំផុតផុតរៀនចប់បាកងខ្ញុំយកគាត់ត្រឡប់មកភ្នំពេញវិញរស់នៅជាមួយខ្ញុំព្រោះសាលាអីយើងបានរៀបចំឲ្យគាត់ហើយដែរហើយតែដោយសារខាងនោះវាវាអឺហើយដល់ពេលអញ្ចឹងពេលវេលានោះទី1ទី2ខ្ញុំក៏មិនទាន់មានអ្នកណានៅក្បែរគាត់ថែទាំគាត់ឲ្យបានច្បាស់លាស់ដូចថាឆ្លាច់យើងរវល់អីអញ្ចឹងណាអញ្ចឹងហើយបានខ្ញុំគិតថាខ្ញុំកាត់បន្ថយពីសិល្បៈឲ្យបានច្រើនបន្តិចដើម្បីខ្ញុំចង់យកពេលវេលាមកជាមួយនឹងបេសណេហើយនឹងមើលថែកូនប្រុសរបស់ខ្ញុំចាពីព្រោះថាគណៈយើងដើរចោលគាត់ច្រើនគឺខ្វះភាពកក់ក្ដៅអញ្ចឹងយើងត្រូវតែផ្ដោតមកលើការងារ business យើងបាននៅផ្ទះនៅ design ក្ដីគឺយើងនៅធ្វើអីជួនកាលខ្ញុំអាច live លក់ជួនកាលខ្ញុំអាចឆ្លើយតបអតិថិជនគឺយើងយកពេលវេលារវល់មែនតែរវល់នៅផ្ទះឲ្យបានច្រើនដោយសារខ្ញុំបារម្ភពីកូនអញ្ចឹងឆ្នាំក្រោយខ្ញុំត្រៀមទៅយកគាត់មកដើម្បីសិក្សានៅទីក្រុងភ្នំពេញអញ្ចឹងគឺខ្ញុំផ្ដោតទៅលើការងារ business នេះឲ្យច្បាស់លាស់ចាឲ្យគេហៅថាមានការងារឲ្យច្បាស់លាស់ហើយគឺយើងនឹងឈរជើងនឹងហើយអញ្ចឹងគឺយើងមិនមានពេលច្រើនដើម្បីដើរចាក់ចេញពីគាត់ទេអញ្ចឹងហើយខ្ញុំរៀបចំ plan នឹងឲ្យហើយសម្រាប់ជីវិតទៅនៅពេលឆ្នាំចូលទៅអូខេអរគុណច្រើនបងស្រីអញ្ចឹងឲ្យណៃកណាវីដេអូនេះគឺចង់និយាយថាកុំឲ្យមានភេកមួយចំនួនបន្តយករូបខ្លួនឯងហើយនឹងទៅកាត់ស្វាមីចាកុំឲ្យចាបើសិនជាផ្អាកបានផ្អាកពីព្រោះថាមិនចង់ជំនាញចង់ជំនាញដាច់គ្នាហើយចាខ្ញុំបានដាច់គ្នាហើយបើតែបើតាមច្បាប់គឺកាលណាយើងចេះតែយករូបគេមកផុសហ្នឹងគេហៅថាបរិហាកេណាចាចុះជំនាញថាប្រទេសមានច្បាប់ព្រោះសារក៏មានវិន័យដែរអញ្ចឹងឃើញខ្ញុំមិនមាត់សូមមេត្តាអាចបញ្ឈប់បានក៏បញ្ឈប់ឆ្កឹះយករូបភាពអតីតកាលរបស់ខ្ញុំនោះយកមកផុសបានគឺឈប់ទៅចាតែបន្តនៅតែបន្តខ្ញុំដាក់វិញហើយតែខ្ញុំយកច្បាប់មកធ្វើអូខេអរគុណច្រើនអញ្ចឹងអរគុណដែលបានតាមដានការជួបផ្ទាល់ថ្ងៃនេះជួបផ្ទាល់មកមានអីផ្ទាល់ហើយនៅហាងក្នុងហាងផ្ទាល់ពីសម័យកាដេរបស់អ្នកញៀនស្វ័យសុចិត្តាផ្ទាល់តែម្ដងណាចាបាទសំលេងពិតរូបពិតបាទស្អាតពិតការច្នៃប្រឌិត
នេះស្បែកម៉ូតនឹងក៏ពិតដែរចាបាទម្ចាស់ហាងនឹងក៏ពិតទៀតដែរដៃគូ business នេះនៅខាងនោះបាទអូស្អាតណាស់